បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរគឺបងចេញនៅវីដេអូដើម្បីធ្វើតម្រុយឆ្នោតចែកជូនទៅដល់បងប្អូនលេងបានប្រចាំថ្ងៃទៀតហើយណាបងប្អូនបាទចឹងទេមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនបាទសូមជួយចុច Subscribe ឲ្យបងប្អូនម្នាក់មួយផងបាទបើសិនជាគាំទ្របាទជួយចុច Like និង Share ឲ្យបងប្អូនម្នាក់មួយផងដែរបាទបើសិនជាបងប្អូនណាដែលគាត់ចុចsubscribe ហើយណាជួយបើករូបកណ្ដឹងផងព្រោះថាបើសិនតែបងប្អូនចុចតែ subscribe អត់បើករូបកណ្ដឹងគឺអត់បានឃើញទេណាបងប្អូនអត់បានឃើញជារៀងរាល់ថ្ងៃទេប៉ុន្តែបើបងប្អូនចុចរូបកណ្ដឹងផងបើករូបកណ្ដឹងផងគឺបានឃើញវីដេអូដែលបងប្អូនផុសជារៀងរាល់ថ្ងៃបាទអញ្ចឹងទេមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនបាទយើងទៅមើលលទ្ធផលកាលពីម្សិលមិញបន្តិចណាបងប្អូនបាទយើងទៅមើលទាំងអស់គ្នាបាទបងប្អូនសម្រាប់កាលពីម្សិលមិញបាទប៉ោះ A លេខ2ខ្ទង់គឺចេញ12ណាបងប្អូនណាចេញ12បាទហើយសម្រាប់លេខ3ខ្ទង់គឺ658បាទប៉ោះ A បាទហើយសម្រាប់ប៉ោះក្រោមណាបងប្អូនបាទសម្រាប់ប៉ោះក្រោមគឺបាទប៉ោះ B គឺចេញ18ប៉ោះ C គឺចេញ81ប៉ោះ D គឺចេញ11ណាបងប្អូនណាបាទចឹងទេនេះជាលេខ2ខ្ទង់លទ្ធផលម៉ោង 4:30 នាទីបាទហើយសម្រាប់លេខ3ខ្ទង់ប៉ោះ B គឺចេញ181ប៉ោះ C គឺចេញ181បាទ2ប៉ោះណាបងប្អូនណា181ហ្នឹងគឺ2ប៉ោះប៉ោះ B ផងគឺប៉ោះ C ផងបាទសម្រាប់ប៉ោះ D គឺ818បាទលេខ3ខ្ទង់ណាបងប្អូនបាទនេះជាលទ្ធផលកាលពីម៉ោង 4:30 នាទីបាទយើងទៅមើលលទ្ធផលពេលល្ងាចម៉ោង 6:30 នាទីណាបងប្អូនបាទបងប្អូនគឺបងប្អូនប្រាប់ពីលទ្ធផលម៉ោង 6:30 នាទីប៉ោះ A មុនណាបងប្អូនណាបាទសម្រាប់ប៉ោះ A គឺមាន4ប៉ោះបាទពេលល្ងាចបាទលេខ2ខ្ទង់គឺមាន55 94 79បាទនិង05បាទហើយសម្រាប់លេខ3ខ្ទង់គឺមាន314ណាបងប្អូនណា314 495និង258បាទលេខ3ខ្ទង់ណាបងប្អូនបាទហើយសម្រាប់ប៉ោះក្រោម BCD ណាបងប្អូនណា BCD គឺមានប៉ោះ B គឺលេខ42ប៉ោះ C គឺ02ប៉ោះ D គឺ42បាទចឹងទេ42វាមាន2ប៉ោះណាបងប្អូនណាប៉ោះ B ផងប៉ោះ C ផងប៉ោះ D ផងណាបងប្អូនបាទប៉ោះ D បាទហើយសម្រាប់លេខ3ខ្ទង់ប៉ោះ B គឺចេញ902ណាបងប្អូនប៉ោះ C គឺ429ប៉ោះ D គឺ290បាទនេះជាលទ្ធផលម៉ោង 6:30 នាទីបាទពេលល្ងាចណាបងប្អូនណាបាទហើយម្សិលមិញគឺបានចូលច្រើនណាបងប្អូនពេលវីដេអូដែលបងប្អូនផុសកាលពីម្សិលមិញឲ្យតម្រុយកាលពីម្សិលមិញណាបងប្អូនបាទហើយសម្រាប់ប៉ោះហូណាបងប្អូនណាបាទសម្រាប់ប៉ោះហូគឺបងប្អូនអត់ប្រកាសទេណាបងប្អូនណាសម្រាប់ប៉ោះហូគឺវាមានតាមតំបន់ខ្លះគឺគាត់លេងចំណុចកណ្ដាលឬក៏ខាងណាបងប្អូនបាទអញ្ចឹងទេគឺបងប្អូនអត់ប្រកាសទេបើសិនជាបងប្អូនណាដែលគាត់ចង់បានលេខប៉ោះហូគាត់អាចតាក់ទងឲ្យបងប្អូនធ្វើបានណាហើយប្រាប់ពីចំណុចណាកន្លោនណាដែលបងប្អូនចង់បានបាទអញ្ចឹងទេការប្រកាសលទ្ធផលរបស់បងប្អូនគឺមានតែប៉ុណ្ណេះឯងបាទយើងទៅមើលតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញបន្តិចណាបងប្អូនបាទកាលពីម្សិលមិញណាបងប្អូនថ្ងៃទី30ដែលបងប្អូនឲ្យតម្រុយណាបាទអញ្ចឹងទេវាមានខ្ទង់ចូលច្រើនណាម្សិលមិញបាទអញ្ចឹងទេយើងទៅមើលបាទយើងមើលតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញគឺមានលេខបាទចូលលេខត្រង់ហើយលេខពិសេសទៀតណាបងប្អូនណាបាទគឺចូល18បាទប៉ោះ B បាទ18ហ្នឹងគឺប៉ោះ B បាទហើយបងប្អូនបញ្ជាក់ទៀតម្សិលមិញមកបងប្អូនណាដែលគាត់យកទៅគុណណាបាទ18ហ្នឹងគឺបងប្អូនប្រាប់ថាបើសិនយកទៅលេងគឺគុណលេខផងអញ្ចឹងទៅវាចូលទាំងលេខគុណណាបងប្អូនចូលទាំងលេខត្រង់ណាបងប្អូនណាបាទលេខ18ហ្នឹងគឺចូលទាំងអស់1881ណាបងប្អូនបាទនេះជាលទ្ធផលពេលថ្ងៃបាទអញ្ចឹងទេពេលថ្ងៃហ្នឹងវាចេញខ្ទង់10ទាំងអស់អញ្ចឹងទេបងប្អូនឲ្យអូខ្ទង់10នេះគឺបានចូលដូចគ្នាបាទម្សិលមិញណាបាទគឺបានចូលកាលពីម្សិលមិញ
បាទឲ្យសម្រាប់ពេលល្ងាចណាបងប្អូននិយាយទៅពេលល្ងាចគឺបងប្អូនឲ្យណាសមាជិកបងប្អូនគឺបងប្អូនឲ្យ56និយាយតាមត្រង់ណាហើយបងប្អូនបញ្ជាក់ឲ្យបញ្ជាក់ទៀតរាល់លេខដែលបងប្អូនឲ្យគឺសុំឲ្យបងប្អូនគាត់យកទៅឡើងចុះបន្តិចទៅណាបងប្អូនរងបន្តិចទៅព្រោះថាលេខពេលខ្លះគឺវាអត់សូវចំត្រង់ទេណាបាទអញ្ចឹងយើងអាចឡើងបន្តិចទួយទៅហើយសម្រាប់ពេលល្ងាចហ្នឹងគឺវាចេញ55តែបងប្អូនឲ្យ56ណាបងប្អូនតែសមាជិកបងប្អូនគឺបងប្អូនឲ្យអូខ្ទង់ណាអូខ្ទង់ពេលល្ងាចហ្នឹងគឺបានចូលអូខ្ទង់0ណាបងប្អូនណាប៉ុស A និងប៉ុស C អញ្ចឹងទេគឺបានចូលលេខអូខ្ទង់ណាបាទហើយសម្រាប់លេខ3ខ្ទង់គឺវាអត់បានចូលទេណាបងប្អូនសិលមិញគឺអត់បានចូលទេអធិស្ឋានផងណាបងប្អូនបាទអញ្ចឹងទេដូចបងប្អូនប្រាប់ណាបងប្អូនណាបងប្អូនណាដែលគាត់ចង់បានលេខបាទល្អយកទៅលេងគឺអាចតាក់ទងតាមរយៈលេខទូរស័ព្ទ2ខ្សែនេះណាអាចបង់សេវាលេងជាមួយបងប្អូនបានបាទអាចលេងនៅបងប្អូនបញ្ជាក់ប៉ោះឲ្យលេងណាអត់ឲ្យច្រើនទេហើយនឹងចម្រាញ់លេខល្អដូចគ្នាហើយសម្រាប់បងប្អូនណាដែលគាត់ចង់បាននៅលេខឆ្នោតខ្មែរក៏អាចធ្វើឲ្យបានដែរណាបងប្អូនណាបញ្ជាក់ឲ្យបញ្ជាក់ទៀតគឺឆ្នោតខ្មែរក៏បងប្អូនអាចធ្វើឲ្យបានដែរណាហើយម្សិលមិញឆ្នោតខ្មែរគឺបងប្អូនឲ្យបាទបងប្អូនគាត់យកទៅលេងគឺ63ណាបងប្អូនណាចឹងទេម្សិលមិញគឺបានចូលណា63ហ្នឹងគឺចូលឆ្នោតខ្មែរកាលពីម្សិលមិញពេលម៉ោង10កន្លះណាបងប្អូនណា10កន្លះចឹងទេវាបានចូលឆ្នោតខ្មែរផងបាទអញ្ចឹងទេបងប្អូនណាយើងទៅមើលតម្រុយដែលបងប្អូនឲ្យថ្ងៃទី31បាទចឹងទេទៅមើលទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី31ពេលដែលបងប្អូនឲ្យនេះគឺលេខ6ក្របបាទ6ពីខ្ទង់គឺ6ក្របឲ្យជាប្រចាំថ្ងៃណាបងប្អូនណាចឹងទេបងប្អូនអាចតាមដាននៅវីដេអូបងប្អូនបាទឲ្យបានដល់ចប់ផងណាបងប្អូននឹងបញ្ជាក់លេខណាដែលអាចយកទៅលេងនិងកូនលេខបានបាទចឹងទេលេខ2ខ្ទង់បងប្អូនគឺមាន03 49 24 94បាទហើយនឹង82 17ណាបងប្អូនណាបាទ17ហើយសម្រាប់លេខយកទៅគុណអាចបងប្អូនអាចយកទៅលេងគឺសម្រាប់នឹងគឺអាចណាបងប្អូនណា9ណាបងប្អូនណា94នេះហើយតែបងប្អូនមានផ្ទុយហើយ94និង49គឺបងប្អូនមានទេណាបាទអញ្ចឹងទេអានេះគាត់ថាបងប្អូនបញ្ជាក់បន្ថែមបាទហើយលេខពិសេសគឺមាន49 17បាទនិង94ណាបងប្អូនណា94បាទហើយលេខនេះគឺភាគរយថ្ងៃនេះគឺល្អដូចគ្នាណាបងប្អូនណាគឺភាគរយល្អសម្រាប់បងប្អូនបាទហើយសម្រាប់លេខអូខ្ទង់គឺមានខ្ទង់40បាទនិងខ្ទង់20ណាបងប្អូនណាខ្ទង់40និងខ្ទង់20បាទអញ្ចឹងទេបងប្អូនអាចយកទៅលេងបាទបន្តបានបាយសម្រាប់លេខ3ខ្ទង់គឺមាន2ក្របគឺមាន9 42បាទនិង179ណាបងប្អូនណា179មាន2ក្របចែកជូនទៅដល់បងប្អូនយកទៅលេងកាយកំសាន្តបាទហើយសម្រាប់លេខទាំងអស់នេះគឺអាចយកទៅលេងពេលថ្ងៃផងនិងយប់ផងណាបងប្អូនណាពេលម៉ោង4:30នាទីនិងពេលម៉ោង6:30នាទីបាទបាទអញ្ចឹងទេបើសិនណាបងប្អូនណាដែលគាត់ចង់បានលេខល្អអាចតាក់ទងនោះបងសេវាបានជាមួយបងប្អូនណាបញ្ជាក់ប៉ោះឲ្យលេងតាក់ទងតាមរយៈលេខទូរស័ព្ទ2ខ្សែនេះណាបងប្អូនណាបាទសំណូមពរឲ្យបងប្អូនណាលេងបាទលេងយើងលេងតិចទៅណាបងប្អូនបាទកុំលេងច្រើនពេកណាបងប្អូនណាបាទជៀសវាងកុំឲ្យថាយើងលេងច្រើនទៅវាជ្រុលណាបងប្អូនណាបាទចឹងទេយើងខ្ញុំសូមសំណូមពរឲ្យលេងតិចណាបងប្អូនបាទកាយកំសាន្តបងប្អូនប្រចាំថ្ងៃទៅបាទអញ្ចឹងទេការធ្វើតម្រុយរបស់បងប្អូនគឺមានតែប៉ុណ្ណេះឯងបាទជូនពរសម្រាប់បងប្អូនថ្ងៃទី31នេះបាទចុងខែនេះគឺឲ្យសំណាងល្អបន្តទៀតបាទអញ្ចឹងទេបងប្អូនសូមជម្រាបលាណាបងប្អូន